ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកតកតងនឹងប្រទេសកម្ពុជារបស់យើងហ្នឹងហើយតើឥឡូវយើងទៅសាករៀនទាំងអស់គ្នាណាតោះ 柬埔寨 柬埔寨 ប្រទេសកម្ពុជាឥឡូវយើងបានយកពាក្យ 柬埔寨 ហ្នឹងទៅបង្កើតជាប្រយោគតោះ 我来自柬埔寨。我来自柬埔寨 ខ្ញុំមកពីប្រទេសកម្ពុជា 我是柬埔寨人。我是柬埔寨人 ខ្ញុំគឺជាជនជាតិកម្ពុជា 我爱柬埔寨。我爱柬埔寨 ខ្ញុំស្រឡាញ់ប្រទេសកម្ពុជាអញ្ចឹងនេះគឺជាពាក្យដែលតកតងនឹងប្រទេសរបស់កម្ប្រទេសកម្ពុជាយើងណាតើឥឡូវយើងអានម្ដងទៀត 柬埔寨 柬埔寨 ប្រទេសកម្ពុជា 我来自柬埔寨 ខ្ញុំមកពីប្រទេសកម្ពុជា 我是柬埔寨人 ខ្ញុំគឺជាជនជាតិកម្ពុជា 我爱柬埔寨 ខ្ញុំស្រឡាញ់ប្រទេសកម្ពុជា OK ថ្ងៃនេះមកចែករំលែកជាមួយអ្នកទាំងអស់គ្នាត្រឹមនេះអើយជួបគ្នានៅវីដេអូក្រោយ។